សួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយរឿងពីពេលដែលយើងទៅដល់បាលៀននៅប្រទេសបារាំងតើយើងគួរតែជិះឡានតាក់ស៊ីឬក៏ជិះអាទិភ្លើងដើម្បីទៅគោលដៅដែលបងប្អូនចង់ទៅអញ្ចឹងនៅក្នុងនេះអ្វីដែលខ្ញុំជិះជាក់ស្ដែងគឺឡានតាក់ស៊ីក៏ប៉ុន្តែបើសិនជាបងប្អូនដែលគាត់ចង់ជិះអាទិភ្លើងបងប្អូនគួរតែមើលនៅក្នុងផែនទីដែលខ្ញុំដាក់នៅលើអេក្រង់នេះអញ្ចឹងនៅក្នុងផែនទីនេះគឺបងប្អូនអាចមើលទៅតាមគោលដៅដែលបងប្អូនចង់ជិះឡានតាក់ស៊ីជិះរទេះភ្លើងហើយនឹងជិះឡានក្រុងអញ្ចឹងនៅក្នុង terminal មួយនេះកន្លែងដែលខ្ញុំគូសវងពណ៌ក្រហមនេះគឺឡានក្រុងកន្លែងដែលខ្ញុំគូសបន្តទៀតនេះគឺឡានតាក់ស៊ីបន្តមកទៀតគឺរទេះភ្លើងអញ្ចឹងសម្រាប់បងប្អូនចង់ជិះអាទិភ្លើងគឺបងប្អូនទៅ terminal មួយនេះ terminal នេះគឺសពតអាទិភ្លើងប្រហែលជាខ្ទង់10អឺរ៉ូជាងឬក៏10ខ្ញុំអត់ច្បាស់ទេប្រហែលជាខ្ទង់ប៉ុណ្ណឹងអត់លើសពី15អឺរ៉ូទេខ្ទង់10អឺរ៉ូទៅ15អឺរ៉ូហើយបងប្អូនដើរពី terminal មួយទៅ terminal មួយគឺបងប្អូនត្រូវជិះអាទិភ្លើងនៅក្នុងគេហៅថានៅក្នុងបលានយន្តហោះអញ្ចឹងចំណុចកន្លែងខ្លះបើសិនជាអត់មានអាទិភ្លើងទៅដល់ចំណុចហ្នឹងគឺបងប្អូនត្រូវតែជិះឡានក្រុងនៅក្នុងបលានយន្តហោះអញ្ចឹងនៅក្នុងឡានក្រុងឬក៏អាទិភ្លើងនៅក្នុងបលានយន្តហោះហ្នឹងគឺគេអត់គិតលុយទេគេគឺ free យើងជិះចេញចូលបានតាមចិត្តហើយតាក់ទងជាមួយនឹងឡានក្រុងឡានអីវិញគឺបងប្អូនត្រូវមើលតាមហ្នឹងអញ្ចឹងអ្នកខ្លះឆ្ងល់ថាចេះដឹងថាទៅដល់អត់ដឹងថាត្រូវទៅណាអីទៅណាអញ្ចឹងបងប្អូនអាចមើលផែនទីនេះបានហើយមួយទៀតបងប្អូនត្រូវតែមើលនៅក្នុងផែនទីទូទៅរបស់បលៀនប៉ារីសហ្នឹងអញ្ចឹងខ្ញុំដាក់ website របស់បលៀននៅប៉ារីសហ្នឹងនៅក្នុង description box ហ្នឹងអញ្ចឹងបងប្អូនចាំឆែកមើលខ្លួនឯងទៅទេអញ្ចឹងបន្តមកទៀតគឺបងប្អូនត្រូវតែជ្រើសរើសកន្លែងណាដែលបងប្អូនចង់ទៅហើយជាពិសេសបើសម្រាប់យោបល់ខ្ញុំផ្ទាល់ជាអាទិភ្លើងក៏ម្យ៉ាងដែរគ្រាន់តែថាបងប្អូនត្រូវរៀងវាហើយរៀងលឿនបើសិនជាបងប្អូនមានពេលច្រើនបងប្អូនអាចលក្ខណៈថាជាបទពិសោធន៍ជាអាទិភ្លើងទៅព្រោះអីជាបទពិសោធន៍យើងអស់តិចហើយគឺយើងអាចចូលទៅក្នុងលក្ខណៈថាប្រជាជននៅក្នុងស្រុកគេសម្បូរជិះអីគ្រាន់តែថាអាទិភ្លើងផលបបាក់វាគឺយើងចេញចូលច្រើនកន្លែងអញ្ចឹងដំបូងឡើយគឺបងប្អូនទិញសំបុត្រអាទិភ្លើងគឺនៅកន្លែងចិត្តឡាងអាទិភ្លើងហ្នឹងប្រហែល10យូរ៉ូជាងហ្នឹងបន្ទាប់មកទៀតពេលដែលបងប្អូនទៅដល់កន្លែងដូរជើងអាទិភ្លើងពីគេហៅថាអាទិភ្លើងនេះអសរនេះទៅគេហៅថាមេត្រូអញ្ចឹងបងប្អូនបើចាំបាច់ទិញសំបុត្របន្ថែមជិះមេត្រូហ្នឹងទេបងប្អូនអាចប្រើសំបុត្រជិះអាទិភ្លើងហ្នឹងបានរហូតទៅដល់កន្លែងគោលដៅចុងក្រោយរបស់បងប្អូនចង់ទៅហ្នឹងគ្រាន់តែថាអាចដូរពី3អាទិភ្លើងអញ្ចឹងទៅហើយដូរពី3អាទិភ្លើងហ្នឹងតើតាបងប្អូនចេះមើលគេហៅថាគោលដៅគោលដៅបងប្អូនចង់ទៅហ្នឹងអញ្ចឹងអ្វីដែលបងប្អូនត្រូវដោនឡូតគឺដោនឡូតមើលនៅក្នុង Google Map នៅក្នុង Google Map ហ្នឹងខ្ញុំធ្លាប់ធ្វើវីដេអូម្ដងហើយថាឲ្យរៀនត្រូវមើលយ៉ាងម៉េចអីយ៉ាងម៉េចណាហើយអញ្ចឹងឥឡូវនេះខ្ញុំនឹងដាក់វីដេអូដែលខ្ញុំជិះឡានតាក់ស៊ីជាក់ស្ដែងពេលដែលខ្ញុំទៅដល់ប៉ារីសហើយបងប្អូនអាចស្ដាប់វីដេអូខ្ញុំនិយាយពីបលៀនប៉ារីសទៅក្នុងក្រុងខ្ញុំជិះឡានតាក់ស៊ីគេពីបលៀនយន្តហោះពីបលៀនយន្តហោះទៅអូតាននៅក្នុងក្រុងណាអញ្ចឹងពីបលៀនយន្តហោះទៅអូតាននៅក្នុងក្រុងប្រហែលជាខ្ទង់56អឺរ៉ូ56ហ្នឹងវាជាខ្ទង់
56 euro ហ្នឹងឯងអញ្ចឹងពេលដែលបងប្អូនមកដល់បងប្អូនត្រូវមានទីតាំងត្រូវមានទីតាំងប្រាប់គេមុនដល់ពេលដែលទីតាំងអូតែឈ្មោះអីអញ្ចឹងគឺគេវាយចូលទៅក្នុង GPS នៅក្នុងឡានគេឯងព្រោះអីនៅនេះគេប្រើ GPS អញ្ចឹងគឺស្រួលគេអត់ចាំបាច់សួរយើងផ្លូវបត់ទៅណាអីទៅណាព្រោះឯឡានគេភាគច្រើនគេមាន GPS ហ្នឹងហើយអញ្ចឹងឯងហ្នឹងមានតែប៉ុណ្្នឹងទេអរគុណបងប្អូនច្រើនសម្រាប់ការតាមដាននិងទស្សនាហើយក៏ភ្លេចចុច Like Subscribe ម្នាក់មួយផង